ខ្មែរ បាទបងប្អូនបាទទស្សនាការប្រកួតរបស់កីឡាករអេអាមរិនបថងបាទថ្ងៃនេះលោកគ្រូអេបថងបាទមកឲ្យទឹកផ្ទាល់តែម្ដងហើយនេះគឺជាការប្រកួតការពារខ្សែក្បាត់របស់អេអាមរិនបាទកន្លែងនេះអេអាមរិនបាទធាក់បាទជើងអរិយមួយចូលកញ្ចក់បាទកីឡាករពុកកីឡាករពុកកីឡាករជួបបងប្អូនបាទនេះគឺទស្សនាអូនពេញចោលគ្នាបាទ អាមរិនភូ សេនសសអមរិន 29ឆ្នាំ1ម៉ែត្រ80ដល់លើសង្វៀន70ដងជំនះ63ចាត់5ស្មើ2ឲ្យស្លាប់31ប្រកួតជើងក្រោយ ចាំបាយរាប់ម្ដង មាន ឲ្យ ឈ្មោះថា បាយបី ហៅឡូមីឡូ បាយរាប់ម្ដង គេការពារ សុ សុំ ំ ខាង ខាងកំពុងម៉ែត្រ78របស់66គីឡូក្រាមពីនេះដល់កណ្ដាលពីប្រទេសកោះជ័យកាលបទពិសោធន៍18ដងនៅលើសង្វៀនរួមជាង11ចាញ់7បណ្ដាយស្មើហើយក៏បណ្ដាយផ្ដួលគូប្រកួតឲ្យស្លាប់ដែរគុំគុំខ្មែររបស់យើងបាទអញ្ចឹងមួយឆ្នាំហើយគឺ បាទ អេអាមរិនច្រើនណាស់ ខ្ញុំជាអរគុណបាទក្នុងថ្ងៃនេះបាទសម្រាប់ពុកម៉ែបងប្អូនបាទអ្នកខេត្តបាទព្រីវែងដែលចូលរួមទស្សនាបាទយ៉ាងច្រើនបាទណែនតែម្ដងបាទនៅក្នុងទីរួមខេត្តព្រៃវែង បាទ ផ្ទាល់ នេះលោកគ្រូអេបថងបាទ បាទជួយមួយនឹងចាប់ផ្ដើមកីឡាករពី បងប្អូនបាទ ប្រកួតបាទខ្ញុំបាទ អេអាមរិន បាទ ប៉ះ តាមពុកអរគុណ គូឡូមេឡូ វត្តមាន ផាឡូមេឡូ អាដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវឧបត្ថម្ភបញ្ជូនសហព័ន្ធកីឡាប្រដាល់គុនខ្មែរបាទចំនួន4លានរៀល បាទបង បាទ ការរបស់ ឧបត្ថម្ភដល់ក្រុមការងាររបស់ស្ថានីយ៍ទូរទស្សន៍ថោនចំនួន4លានរៀលដូចគ្នាដែរបាទពិធីករទាំងពីរបាទម្នាក់ចំនួន50ម៉ឺនរៀលបាទសម្រាប់អ្នកលេងបាទគឺក្រុមម្នាក់ម្នាក់ចំនួន20ម៉ឺនរៀលបាទគឺឯបាទពលស្រីអ្នកលើកស្លាកទៅគឺចំនួន40ម៉ឺនរៀលបាទក្នុងម្នាក់ម្នាក់បាទរីឯអេដមីនប្រដាល់គុណខ្មែររបស់យើងបាទក្នុងម្នាក់ម្នាក់ចំនួន20ម៉ឺនរៀលបាទសម្រាប់ថ្ងៃនេះបាទបាទជាអរគុណនិងក្លាមអរគុណដល់វត្តមានអាដាមអភិសន្តិបណ្ឌិតអសសុខាបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវដែលលោកទស្សនាផ្ទាល់ឧបត្ថម្ភសម្រាប់បណ្ឌិតដែលពាក់ព័ន្ធនៅក្នុងវិស័យកីឡាបដាល់គុណខ្មែររបស់យើង ខ្ញុំរងត្រៀមត្រៀមដៃជាការលើកទឹក អូ ចិត្ត បងប្អូនបាទអេអាមរិនពូថងប៉ះគ្នា បាទទូ ផាឡូមេឡូ រស័ព្ទជើងចូលដល់គូខ្សែក្បាត់ហើយបាទចឹងបាទសម្រាប់កីឡាករគុំខ្មែររបស់យើងបាទគឺអេអាមេរិកគូថងការពារខ្សែក្បាត់បាទកីឡាពុកដូចកាលនេះអ្នកបាត់ដើមខ្សែក្បាត់បាទអញ្ចឹងមួយឆ្នាំហើយអេអាមេរិកគូថងពាក់ខ្សែក្បាត់មួយឆ្នាំហើយចឹងដល់ពេលដែលត្រូវកីឡាករបរទេសមកទៅតាមហើយហើយចាំមើលថាការប្រកួតយ៉ាងណាការប្រកួតមានចំនួន3ទឹកទៅលើសង្វៀនក្រាច់ទឹកទុនខ្មែររបស់យើងយ៉ាងឆ្វេងរបស់អាមេរិកចាក់ក្រោមមកជើងសូមស្ដាំវិញពី អានេះរៀងចូលដែរ បាទផូឡូនីឡូបាទយ៉ាតាមមកផូឡូឆ្វេងរបស់អេអាមេរិកអត់ត្រូវបាទកពុះជ្រៀងជ្រាបបាទខាងប៉ុកទីកាល់1ម៉ែត្រ78ហើយអេអាមេរិក1ម៉ែត្រ82បាទខុសមានតិចទេមិនได้ស៊ីសងទេបាទឆ្វេងមកជើងរបស់ផូឡូបាទសាច់តំណងតំណងណាបាទសាច់បាទ គ្រូអេនេះគ្រូអេអេអេគ្រូអេ ក្រហមដែរចាក់ក្រោមរបស់អាមេរិកយ៉ាចង់អត់ស្រួលចាក់ជើងក្រោមបាញ់មិនចង់លើឆ្វេងសងវិញពីផាឡូកាឡាកូប៉ុទីហ្គាល់ចាក់ឆ្វេងរបស់អាមេរិកអាមេរិកកំពុងតែសម្លក់សម្លឹងគោះទឹករបស់ផាឡូសង្ស័យកន្លែងនេះថាកន្លែងចូលជង្គង់របស់គាត់ហើយយ៉ាចូលពេញកញ្ចក់បាត់ចាក់ក្រោមមកជើងនេះកិច្ចផុត តរៀបរៀងរៀបរៀង ផាឡូ តាធាក់ចេញទៅ អាមេរិកមួយមួយចាក់ក្រោមរបស់ផាឡូគាត់ឆ្វេង ចាគាត់អត់ ពីអាមេរិកចាក់ចោលសងវិញពីអាមេរិកតាក្រហមហើយជើងផាឡូខាងឆ្វេងចាប់ផ្ដើមក្រហមជាំបដាបដាអាមេរិកអាមេរិកបោះជំហានជើងសែមួយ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 តាកំពុងរកឱកាសយ៉ាឆ្វេងរបស់ផាឡូឆ្វេងរបស់ផាឡូនេះឆ្វេងរបស់អាមេរិកចាក់ក្រោមមកជើងទៀតបាទតែជើងក្រោមមើលចង់ដឹងថាជើងផាឡូនឹងរឹងមាំអត់ចាក់ក្រោមមកជើងទៀតបាទ ចេញអាការហើយចេញអាការហើយឆ្វេងរបស់ផាឡូផាឡូសងវិញផាឡូបត់ជើងឆ្វេងបានអត់ទេអាអាមេរិកឃើញកន្លែងនេះតំណងហើយចាក់ក្រោមមកជើងនេះចំទាញចំទាញម្ដងម្ដងអារះស្ដាំរបស់ផាឡូបែរផាឡូមកព្រោះមកចាក់ ទេអត់ទេចាំប្រអប់លេងទេបាទអត់អីទេបាទ OK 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 អត់អី ប្រគល់បន្ត continue បាទប្រគល់បន្តទៀតតោះទស្សនាសូមជម្រាបមួយអបអរ កាត់ជើងឆ្វេងកាត់ជើងឆ្វេង ក្រាក់ក្នុងអាមរិនក្រាក់ក្នុង របស់ផាឡូឆ្វេងរបស់ផាឡូបាទព្យាយាមគាត់ចូលកញ្ចឹងកអាមេរិនតែអាមេរិនបិទជាប់ល្អណាស់អាមេរិនកាប់បន្លាយក្រុមសូមឆ្វេងរបស់ផាឡូ ជើងឆ្វេងញយជើងឆ្វេងជើងឆ្វេងហ្នឹង បាទចុះចុះចេញហើយចេញហើយជង្គង់ទឹកចេញហើយបាទអូ បាទជើរៈ បាទ ទៅបាទបាទជើងរះបងពេញ អត់អីអត់អីចាប់ទឹកទី1អូយបាទបាទជើរៈវិញ បាទមកជើងវិញបាទចូល អេមរិនបាទផ្ដាច់បានឬក៏មិនបានចាំមើលមើលខាងពលទីការផលមីឡូបញ្ញាដល់ពេលនេះបាទអាមរិនជីយបាទគាត់ជើងក្រោមទៅដែរគាត់ស្ដាប់ពីផលអូចាក់ទៅអត់ប្រយ័ត្នទៀតហើយទៀតជើងនេះបាទចេញទៅទឹកមួយ អូចាទៅមុខអត់ទៅមុខអត់ទៅមុខអត់លេងមុខអើយទៅលេងមុខអើយ ក្បាល អូយទៅលេងមុខអើយអាមរិនបាទសូមអធិស្ឋានទៅកាន់លោកគ្រូខាងកតកាលោកអូនបាទអូយល្អមែនបាទ បាទការការពារខ្សែក្រវ៉ាត់របស់អេអាមរិនភូថង អាមរិនបាទ បាទជាមួយនឹងកីឡាករបាទពីខាងប៉ូទុយហ្គាល់បាទប៉ូឡូ អាយ៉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 ា បាទនិយាយពីថាអំបញ្ញមិញនេះអមរិនភូថងនេះអេគាត់ជាក្រោមមួយអត់គាត់មួយទៀត ចាប់បងចាប់ធម្មតាទៅបង បាទទៅកន្លែងនេះទៅវងគាត់ធំមួយជើងនេះបាត់ទុកមួយជើងទៀតបាទជាតិដូចបាត់ Dragon បាននៅចូល អូវែងតិចកើត បាទអូយតែមួយជើងនេះបាទរបស់អែមភូថង ហូចគាត់គាត់គាត់ហ្វ ហើយកីឡាករពីខាងប៉ូទុយហ្គាល់បាទมันអាចបន្តទៅមុខទៀតបានទេបាទ អូយ ឥឡូវនេះបាទ បាទគាត់គាត់ឈឺទាំងគាត់ល្អដែរបងប៉ុន្តែទប់អេអាមរិនជាប់ជាប់មិនលំលប់ទេបងប្អូនកីឡាករនេះ ពីស្មើយ៉ាងពីស្មើបាទ បងប្អូនមើលគ្នាប្រវត្តិមក គណៈកម្មការបច្ចេកទេសប្រកាសលទ្ធ សិតតែអ្នកវាយច្រើនហើយអ្នកបឹកហាត់ពេញពេញហើយបានហ៊ានមកប្រកួតជាមួយនឹងអេអាមរិនបាទតាអ្នកមុំមុំគេថា ពីស្មើអ្នកវិរិឆ័យគឺធឿនរាធឿនរាត្រឡប់ទៅហើយ បាទបាទសូមអរគុណខ្ញុំសូមបានក៏សូមប្រគល់ទូទីម្ដងទៀតជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលបាទសូមអរគុណ đây là cầu vòng cúp rồi EAP cúp cầu ក្នុងខេត្តព្រៃវែងអរគុណអង្គខ្ញុំបានយកចិត្តគុំខ្លាចដល់នេះ បាទបាទអត់ទេជួយ ញ៉ែចេញ បាទឥឡូវអាយដល់ជឿបាត់មានរឿងក្រោកក្ដួលក្នុងចិត្តបាទ